ហើយទី2យើងនិយាយអំពីការខុសនិងមានសិទ្ធិសេរីដើម្បីនិយាយបាទប្រាប់ទៅដល់អ្នកលើលើថាតើយើងមានអារម្មណ៍ដូចម្ដេចនៅពេលសម្ពាធអ្នកលើដែលយល់ថាអំពើទាំងអស់នឹងត្រូវហើយជាពិសេសខ្ញុំស្រឡាញ់ពីគុណស្រឡាញ់លបងដាចង់សម្ដែងនៅអារម្មណ៍ខ្ញុំមានសិទ្ធិនិយាយឥឡូវចង់សម្ដែងអារម្មណ៍នឹងថាដូចគុណកូនសិស្សខ្ញុំកណាស្រឡាញ់តែគុណណាឃើញស្អីស្រឡាញ់តែគុណគឺថាស្រឡាញ់ឲ្យដោយគោរពដោយលបងដាអញ្ចឹងថាអូខ្ញុំស្រឡាញ់លបងដាណាបាទដោយបងដាមានឧបការៈគុណច្រើនអាហ្នឹងចង់និយាយអញ្ចឹងថាលបងដាទៅស្រុកក្រៅទៅនេះទៅនោះដើម្បីរកជំនួយដើម្បីរកចំណេះដឹងកែប្រែនៅក្នុងស្ថានភាពដ៏ខ្លីហ្នឹងឲ្យយើងមានជីវិតរស់នៅកាន់ប្រសើរហ្នឹងខ្ញុំចង់និយាយអញ្ចឹងចង់និយាយថាខ្ញុំអរគុណប៉ុន្តែដែលគុណគឺមានឧបការៈគុណច្រើនគឺខ្ញុំប្រកាសណាជាកូនសិស្សមានពៅសូមសប្បាយនៅអំណរគុណយើងគិតមើលតើសប្តាហ៍ថ្ងៃយើងមានឱកាសដោយសារការគោរពនឹងវាប្រកាសទាំងអស់វាអត់មានឱកាសសិទ្ធនឹងនិយាយនៅអវ័យដែលជាចំណុចមិនពេញចិត្តនៅអវ័យដែលជាចំណុចស្មោះត្រង់ជាកតញ្ញូដែលថាកាសសេចក្តីស្រឡាញ់ណាបាទហើយឥឡូវហ្នឹងគឺខ្ញុំបាននិយាយរៀបរាប់ជាចំណុចទី1បាទនៅក្នុងការដែលយើងមានការធ្វើខុសបាទសារភាពចំពោះទូកំហុសទាំងអស់ដែលយើងយល់ថាមិនមែនការយល់គឺច្បាស់ជាខុសបាទហើយមួយទៀតគឺយើងនិយាយអំពីបាទអំពីអ្វីហើយទី2យើងនិយាយអំពីការខុសនិងមានសិទ្ធិសេរីដើម្បីនិយាយបាទប្រាប់ទៅដល់អ្នកលើលើថាតើយើងមានអារម្មណ៍ដូចម្ដេចនៅពេលសម្ពាធអ្នកលើដែលយល់ថាអំពើទាំងអស់នឹងត្រូវបាទហើយខ្ញុំក៏បានរៀបរាប់នៅក្នុងវីដេអូទាំងអស់នោះហើយបាទហើយសង្ឃឹមថាពួកអ្នកទាំងអស់គ្នាដឹងឬក៏លោកម្ចាស់គ្រប់ព្រះអង្គនិគុណអីដឹងនៅពាក្យកូនសិស្សដែលបាននិយាយគឺកូនសិស្សមានសេចក្តីទុក្ខវេទនានិងសម្ពាធទាំងអស់នោះដោយសារគ្មានសិទ្ធិដើម្បីនិយាយអំពីទុក្ខលំបាកដោយជាចុងក្រោយដែលខ្ញុំមុននឹងសឹកបាទគឺរឿងរ៉ាវយ៉ាងច្រើនបាទដូចជារបងណាដាក់បទបញ្ជាឲ្យរៀននៅក្នុងកុដិដល់ម៉ោង9បាទជាមួយក្មេងៗគឺទិញធ្វើញេញញាក់ទិញចាំតវ៉ាគឺត្រូវថ្មោងគេវាអត់មានសិទ្ធិនិយាយអ្វីសោះយើងគួរផ្ដល់នៅសិទ្ធិសេរីហើយក្មេងៗទាំងអស់នោះមានវ័យជំទង់ក្តីកុមារក្តីហើយវ័យប្រហែលខ្ញុំជា19មុននឹងសឹកក្តីគឺមានអារម្មណ៍ខុសប្លែកអើពីយើងចាស់ចាស់បាទគឺនិយាយរឿងរ៉ាវអត្ថប្រយោជន៍ក៏ច្រើនខ្ញុំដឹងថាអានោះជាខុសប៉ុន្តែអានោះវាជាធម្មជាតិរបស់មនុស្សយើងជាក្មេងគ្រប់គ្នាអ្នកខ្លះក៏អាចដឹងខុសត្រូវលឿនទៅដូចសម័យព្រះអង្គអញ្ចឹងតែអាយុ5ខួបអាចដឹងដូចមនុស្សធំអញ្ចឹងប៉ុន្តែនៅកុមារទេអានោះតាមបារមីដែលយើងបានសន្សំដូចជានៅក្នុងបារមីទាំង30ព្រះអង្គសន្សំនឹងសំអីទានបារមីបាទហើយនឹងទានឧបបាបារមីហើយបរតអាដែលបរមត្តបារមីព្រះអង្គបំពេញបាទបំពេញអ្វីគឺថាក្នុងការលះបង់បាទក្នុងការលះបង់ខ្លួនឯងញាតហើយនឹងលះបង់ខ្លួនឯងនៅក្នុងពវេសន្តរយើងដឹងហើយបាទហើយទាំងអស់នោះគ្រាន់តែជំរាបលើកឡើងថាសិទ្ធិនិយាយយើងគួរផ្ដល់យើងយល់អំពីអារម្មណ៍របស់ក្មេងៗក្មេងទាំងអស់នោះมันអាចប្រើអញ្ញាបានទេហើយក្នុងការប្រើព្រះអង្គក៏មានធម៌មានវិន័យបាទមានសិក្ខាវត្តមានច្បាប់មានទម្លាប់ឬភិក្ខុ
មានអាបត្តិមានអីត្រូវចោទប្រតាងបាក់រឿងពីរបស់ភិក្ខុដែលធំបំផុតគឺថារឿងប្រាជ្ញាហើយនឹងខំស្គាទិសេសសំដែងបរិវាសកម្មហ្នឹងធំឲ្យនេនដែលធំបំផុតគឺត្រូវនេះសំនៀងកៈគឺត្រូវស្ឹកបាទហើយមិនមានអ្វីគួរឲ្យចាក់ដោតដោយកាយវិការចិត្តបាទធ្វើឲ្យឈឺចាប់ទេគ្រាន់តែនិយាយហៅផលថានេនណាមានធ្វើខុសអ្នកសំនៀងកៈឥឡូវនោះក្នុងច្បាប់ហ្នឹងនេះណាហើយនេះជាពុទ្ធបញ្ញត្តិមិនមែនរបស់ខ្ញុំកណាទេគឺនេនត្រូវស័កណាក៏សូមសំដែងនឹងការសោកស្ដាយព្រោះអីខ្ញុំណាយល់ថាវ័យនេះគឺលំបាកព្រោះអីកិលេសច្រើនលោភៈទោសៈមោហៈនៅពេលយើងអាយុ9 10ហ្នឹងគឺកិលេសយើងច្រើនណារុំព័ទ្ធឲ្យអត់ដឹងធ្វើខុសត្រូវហ្មងនេះគេថាក្មេងឈាមរាវហើយនិយាយប្រាប់ហេតុផលទៅដល់ពួកគាត់ហើយយើងឲ្យគាត់សឹកទៅបាទយើងនិយាយបានតែយើងមិនមែនជាសត្វទេយើងអាចនិយាយស្ដាប់អ្នកបានប្រើទៅដោយមេត្តាធម៌ចំពោះនៃអ្វីដែលជាពុទ្ធអាវាទព្រះអង្គបានបូទៅដោយមេត្តាធិគុណករុណាធិគុណនៅក្នុងនមោតស្សៈនៅក្នុងនឹងក៏មានមហាករុណាធិគុណដែលព្រះអង្គមាននៅក្នុងនមោតស្សៈហ្នឹងបាទហើយព្រះអង្គបានបូទៅដោយអ្វីដោយបញ្ញាធិគុណករុណាធិគុណវិសុទ្ធិគុណគឺព្រះអង្គបរិសុទ្ធនៅក្នុងនមោហ្នឹងហើយអ្នកដែលរៀនជ្រៅជ្រះខ្ញុំមិនជាជ្រៅជ្រះអីទេបាទគ្រាន់តែខ្ញុំដឹងគោលការណ៍របស់ព្រះដ៏មានប្រភពលោកសម្ដែងហើយអូវ៉ាតគឺថាឲ្យខ្ញុំនិយាយជាមេត្តាទ្រឹស្ដីអីខ្ញុំមិនចេះទេកងធေါ်កងអីគឺអត់ចេះគឺសូត្រធေါ်សូត្រគាត់ចេះមកសូត្រខ្ញុំអត់ចេះបល័យគូអីទេបាទគឺខ្ញុំមានកម្រិតដែលខាងការអប់រំសិក្សាតិចតួចជ្រួចស្ដាងទីបំផុតប៉ុន្តែគ្រាន់តែខ្ញុំយល់អារម្មណ៍ទាំងអស់នេះជាឱកាសដែលខ្ញុំអាចនិយាយទៅកាន់សាធារណជនបាទអំពីដែលអ្នកចាស់ចាស់ដែលបានធ្វើយ៉ាងនោះឲ្យគ្មានសិទ្ធិដើម្បីនិយាយអំពីអារម្មណ៍បាទរបស់ក្មេងហើយមិនយល់នៅឧបនិស្ស័យអព្យាស្រ័យរបស់ក្មេងបាទវាតែងតែវ័យនោះវាតែងតែចឹងក្នុងការអប់រំយើងត្រូវអប់រំប្រកបទៅដោយមេត្តាលួងលោមក្មេងទាំងអស់នោះហើយបាទយើងណែនាំអត់បានគឺដូចខ្ញុំនិយាយរឿងសេះហ្នឹងគឺជុំនិយាយទៅគឺការស្ដាប់តាមធម៌តាមវិន័យដោយយុត្តិធម៌នេះដោយមេត្តាទៅគឺធ្វើឲ្យស្មានស្មាបាទមិនបាច់យកកថាចោលមិនបាច់មកឲ្យក្រោយមិនមើលបាទមិនបាច់ដែលមិនឲ្យសឹកហាមឃាត់យើងត្រូវសាកសួរលោកភិក្ខុក្តីបាទសាមណេរក្តីសួរតើហេតុម៉េចបាទចង់សឹកព្រោះមានហេតុផលដូចខ្ញុំចង់សឹកខ្ញុំមានហេតុផលរបស់ខ្ញុំនៅវីដេអូបន្ទាប់នឹងបងប្អូនឃើញហេតុផលរបស់ខ្ញុំនោះក្នុងការត្រូវខុសយ៉ាងណាបងប្អូនវិនិច្ឆ័យនឹងឲ្យខមមិនដោយខ្លួនឯងទៅប៉ុន្តែចំពោះខ្ញុំខ្ញុំយកព្រះធម៌ជាគោលនៅក្នុងការរស់នៅបាទខ្ញុំមិនយកនៅគំនិតបាទខ្លួនឯងដោយមានអ្នកខ្លួនឯងទេដូចបងស៊ីវអញ្ចឹងបាទគាត់ជាគ្រូមួយដល់ក្រៃលែងហើយខ្ញុំចាប់ផ្ដើមយល់កាន់តែខ្លាំងឡើងថាមនុស្សយើងមានបាទអព្យាស្រ័យឧបនិស្ស័យការគិតការធ្វើខុសគ្នាមកពីការគិតបាទគេថាគិតគូណាគិតហើយទៅគាត់ធ្វើហ្នឹងគឺមានន័យថាគូបាទគាត់ធ្វើហ្នឹងគឺវាមិនមានប្រកបទៅដោយមេត្តាគឺយ៉ាងណាបាទមេត្តាឥឡូវខ្ញុំនិយាយបកស្រាយរឿងមេត្តាបន្តិចបាទមេត្តាគឺយើងអនុគ្រោះឲ្យបំណងអ្នកដទៃបាទសប្បាយរីករាយបាទឲ្យបំណងអ្នកដទៃសប្បាយរីករាយយ៉ាងណាតើវាជាប្រយោជន៍អីបានមកប្រយោជន៍អីចំពោះយើងបាទប្រយោជន៍ដល់ធំធេងមិនមែនជាប្រយោជន៍អ្នកដទៃទេបាទហើយយើងកំពុងតែនិយាយបាទលឺសូគាត់កំពុងតែច្រៀងខារ៉ាអូខេអូយថ្លង់ណាស់
បាទដែលយើងមាននៅអារម្មណ៍ចេញមកពីក្នុងចិត្តបើយើងរៀនព្រះអភិធម៌គណៈចិត្តយើងដឹងគឺលោតមកបន្ទុះនៅក្នុងអារម្មណ៍បាទកាលណាសំឡេងកើតឡើងមកប៉ះនឹងតិចបាទអ្វីកើតឡើងគឺចិត្តសោយនៅអារម្មណ៍អារម្មណ៍នោះជាអារម្មណ៍អីបតិខៈក្នុងគណៈបាទវាជាអារម្មណ៍អនិច្ចារម្មណ៍បាទវាជាអារម្មណ៍មិនល្អហើយយើងត្រូវរលឹកបើយើងអត់យល់យើងអត់រលឹកយើងបទុះបទុះហ្នឹងគឺជាអារម្មណ៍បតិខៈក្នុងគណៈបាទហ្នឹងវាជានាំឲ្យការទុះសកម្មតែខ្លាំងបាទហើយតើក្នុងការខឹងការបទុះជាចោលអ្នកដែលរំខានយើងដោយសារសំឡេងហ្នឹងតើអ្នកណាជាអ្នកខឹងហើយគេនោះគេអត់ដឹងអត់ឮបើយើងទៅស្ដីឲ្យគេហ្នឹងវាការចំលោះថែមទៀតឲ្យយើងនៅពីចម្ងាយយើងឮសំឡេងអនិច្ចារម្មណ៍ទាំងអស់ហ្នឹងបាទក្នុងចិត្តយើងទទួលយកយើងចម្រើននៅអនិច្ចារម្មណ៍ហ្នឹងបតិខៈក្នុងខ្លះវានាំឲ្យយើងមិនសុខការសេចក្ដីក្រោតតើយើងធ្វើមិនខ្មិចដើម្បីទប់ទល់នឹងសំឡេងនោះបាទយើងត្រូវយល់អបនិស័យជាស្រ័យចំណងចំណូលចិត្តរបស់សត្វរឿងគាត់សក់អ្នកណាក្បាលអ្នកនឹងបាទកម្មអ្នកណាធ្វើអ្នកនឹងទទួលយើងដើម្បីធ្វើជាឧបាយបាទឲ្យចិត្តយើងស្ងប់ឲ្យចិត្តយើងសុខថាអូសត្វលោកកើតមកទោះបីអាក្រក់ក្តីល្អក្តីតែងមានបំណងបាទដូចជាសម្អាតពំពងវាអញ្ចឹងបាទតែងមានបំណងបាទចង់សុបាយចង់ល្អចង់រីករាយគួរឲ្យអាណិតហើយគាត់មិនដឹងថាអំពើទាំងអស់នោះឬក៏អំពើទាំងឡាយនាំរំខានគឺនាំឲ្យអ្នកដទៃកើតទុក្ខហ្នឹងណាយើងមានមេត្តាដូចអាចារ្យកៃសឺអញ្ចឹងដូចខ្ញុំវាយម្ដាយមានស្នាមដៃអញ្ចឹងទៅហើយខ្ញុំគិតថានេះជាទោសកំហុសរបស់ខ្ញុំបាទខ្ញុំអត់មិនមែនថាមិនគួរទេខ្ញុំមិនត្រូវធ្វើទេព្រោះអីខ្ញុំជាមនុស្សចាស់ជាតារបស់ចៅហើយចៅអត់មានដឹងអីក្មេងអត់ដឹងអីបាទយើងទុកគាត់ជាក្មេងតែគាត់មិនបានដឹងអ្វីដែលជាកម្មផលជាសម្ពាធកម្មបាទជាបច្ច័យមួយនាំឲ្យកាត់ចាយមួយគាត់ធ្វើអញ្ចឹងបាទនាំឲ្យអ្នកដទៃកើតទុក្ខការរៀងច្រំបាយគឺយើងធ្វើទៅតាមដែលយើងពេលលាសំគូក៏អត់ដឹងទេបាទគាត់អត់ដឹងថារំខានចុះបើយើងយកធុងបាស់2 3 4 5ធុងធំយកមកទៅចាក់ឲ្យគាត់មើលតែគាត់មានអារម្មណ៍គាត់មានអារម្មណ៍ថាអត់ចូលចិត្តខឹងគឺគាត់កំពុងច្រៀងហើយនេះដូចតែគ្នាទេបាទព្រះអង្គបានសម្ដែងថាបុគ្គលទី2ក្រោតខឹងអាក្រក់ជាងបុគ្គលទី1ទៅទៀតហេតុដូចម្ដេចបានព្រះអង្គមានពុទ្ធដីកាអាវ៉ាដូច្នេះបាទយើងដឹងថាបុគ្គលទី1ជះកំហឹងមកលើយើងហើយយើងដឹងច្បាស់បាទបងប្អូនអស់នេះដឹងយើងមិនសាបទេយើងមនុស្សក៏ដឹងថានេះជាកំហឹងនេះជាសក្តិអាក្រក់ជះមកលើយើងហើយយើងដើម្បីសងសឹកថាឲ្យមនុស្សនឹងដឹងខ្លួនអញថាបដៅវាម្ដងឲ្យដឹងថាអញក៏ចេះខឹងយកអាកំហឹងហ្នឹងយើងដឹងថាជាភ្លើងជាកំហឹងជាសក្តិຕົកហើយបាទក៏ជះទៅបុគ្គលនឹងវិញអញ្ចឹងព្រះអង្គបានថាបុគ្គលដែលទី2ដែលដឹងហើយដែលជះកំហឹងទៅវិញតបតទៅវិញបុគ្គលទី1មិនអាក្រក់ដោយបុគ្គលទី2ព្រោះយើងបានដឹងហើយដោយចៅកៃសឺវាជាក្មេងអត់ដឹងអីទេបាទទោះបីវាយវាហើយលួងវាទៅបាទលួងវាទៅបាទទោះវាមកអោបវាមកគិកកយើងនឹងស្មាគេទៅបាទគ្នាអត់ដឹងអីទេបាទអត់ដឹងអីហើយមនុស្សទាំងអស់នោះគឺអព្យាស្រ័យគឺមេត្តាគឺឲ្យអ្នកដតីបាននៅបំណងបាទគឺរាប់អានដោយស្និទ្ធស្នាលអាក្រក់ក្តីក៏យើងមាននៅបំណងបាទឲ្យគាត់បាន
បានដូចបំណងមិនមែនបាននឹងសេចក្តីសុខអាហ្នឹងសេចក្តីសុខគឺប្រាថ្នាគឺជាករណាខ្ញុំមិននិយាយករណាគឺខ្ញុំនិយាយអំពីមេត្តាបាទគឺឲ្យគាត់អូសត្វលោកណាគាត់អត់ដឹងបាទឬមួយក៏គាត់មិនដឹងថារំខានគេរំខានឯគួរឲ្យអាណិតហើយសំឡេងទាំងអស់នេះដែលគាត់ធ្វើទៅដោយចេតនាវានឹងទៅគាត់វិញថ្ងៃណាមួយក៏គេរំខានគាត់វិញអញ្ចឹងគាត់នឹងទទួលផលហ្នឹងបាទលោកហើយយើងមានទឹកចិត្តទឹកចិត្តមិនអនុគ្រោះអាហ្នឹងទៅដល់មេត្តាករណាអាណិតគាត់បាទណិតគាត់ថាអូយើងបាក់ដៃទៅចេះដូចយើងបើកឡានអញ្ចឹងបាទហើយវាបានអីមិនបានទៅគាត់ទេសាយមេត្តាឲ្យគាត់មិនបានទៅគាត់គឺបានមកខ្លួនយើងណាក្លៀនណាទូទានអាហារឆ្អែតពោះហ្នឹងមែនណាអាអ្នកនោះក្លៀនយើងទូទានទៅឆ្អែតគេទេបាទវាប្រយោជន៍ចំពោះយើងបាទអញ្ចឹងមកព្រះអង្គឲ្យថាទូលមានខ្លួនឯងធ្វើប្រយោជន៍ពីរគឺប្រយោជន៍អ្នកដតីជាប្រយោជន៍ខ្លួនឯងផងប្រយោជន៍អ្នកដតីផងព្រះអង្គសរសើរនឹងជាបណ្ឌិតហើយបាទនឹងគឺជាអ្នកដែលអស្ចារ្យនៅលើលោកហើយយើងមិនបាច់ទៅដល់សោតាបតិមិអីទេបាទធុជជនបានប៉ុណ្ណឹងគឺប្រសើរជីវិតសុខរស់នៅយើងមិនបៀតបៀនគេបាទដូចយើងឃើញគេបើកឡានបាទគេបើកឡានទៅគេកាត់មុខយើងឯមុខយើងយើងត្រូវយល់ថានេះជាបំណងរបស់មនុស្សគ្រប់គ្នាបាទបើយើងមិនគិតអញ្ចឹងទេជាអបាយដើម្បីឲ្យចិត្តយល់យើងនឹងក្រោតខឹងយើងជាចោលឲ្យដាច់ឲ្យជើងអញ្ចឹងទៅណាបាទតែក្រោតអ្នកណាគេអត់ដឹងអីក្រោតយើងរំកាយយើងបើកឡានប្រញាំងចេញជំនះថាផ្ដល់នៅមេរៀនទៅដល់នឹងថាធ្វើអញ្ចឹងវាចេះយើងដូចខ្ញុំនិយាយរឿងថាអ្នកក្រោតទី1អ្នកក្រោតទី2អាក្រក់ជាងអត់ដែរព្រះអង្គមានពុទ្ធដីកាទេខ្ញុំគាត់និយាយតាមព្រះអង្គទេខ្ញុំមិនជាអ្នកបង្កើតចេះដឹងត្រាស់ដឹងអីទេបាទអាក្រក់ជាងអ្នកទី1ទៀតខ្ញុំនិយាយធ្វើអញ្ចឹងបើណាគ្រោះថ្នាក់អីទៅបញ្ហាកណ្ដធំបាទអញ្ចឹងបានថាវិធីដូចនៅក្នុងតារៃសច្ចៈ4អញ្ចឹងនៅក្នុងនោះព្រះអង្គសម្ដែងទាំងអស់ដឹកនាំប្រទេសក្តីដឹកនាំគ្រួសារក្តីសេចក្តីសុខតែងតែកើតឡើងគឺអរិយសច្ចៈ4គឺអ្វីបាទទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈគឺសេចក្តីទុក្ខ12កងគឺហេតុនាំឲ្យកើតទុក្ខវិធីបាទរត់អស់ទៅនៃសេចក្តីទុក្ខវារលត់ទៅនិរោធនឹងរលត់ហើយមគ្គសច្ចៈគឺផ្លូវបង្ហាញអថានគិកមៈទាំង8បាទខ្ញុំមិនបកស្រាយអីទេគាត់ថាលើកយកមកដើម្បីជាគូលគូលមិនហ្នឹងបាទហើយព្រះអង្គសម្ដែងត្រឹមត្រូវច្បាស់លាស់ទាំងអស់បាទហើយចឹងហើយបានយើងត្រូវចម្រើនមេត្តាឲ្យគេបាននៅបំណងចុះហើយយើងបានសុខខ្លួនឯងបាទគឺមេត្តាគឺចឹងហើយកន្លែងណាមួយដែលព្រះអង្គសម្ដែងឲ្យយើងប្រើហឹង្សាបៀតបៀនបាទជាគំរូដល់អាក្រក់ដល់ក្មេងដែលអត់ដឹងអីបាទក្មេងប៉ុណ្ណឹងអត់ដឹងអីទេអាយុប៉ុណ្ណឹងបាទពូខ្ញុំអាយុ25 30ខ្ញុំមិនទាន់បានដឹងច្បាស់ផងបាទអត់ទាន់ដឹងច្បាស់ទេទើបខ្ញុំយល់ថាមនុស្សយើងកើតមករស់ស៊ីមានបានមានឡានមានលុយមានពុនមានកោមានផ្ទះមានបាយអស់ហើយហេតុម៉េចក៏យើងត្រូវចាស់ម្ដងតិចស្លាប់ទៅវិញអាហ្នឹងជាចំណងរបស់ខ្ញុំប៉ុន្តែនៅខ្សែវីដេអូដែលដល់កន្លែងហ្នឹងខ្ញុំនឹងនិយាយរឿងរ៉ាវទាំងអស់ហ្នឹងទើបខ្ញុំភ្ញាក់រលឹកហើយការរៀនធម៌រៀនអីនេះគឺខ្ញុំស្ដាប់កសែតបាទហើយនឹងខ្ញុំមើលសភៅខ្លួនឯងបើសាក់សួរគ្រូណែនាំខ្ញុំអត់មានគ្រូណាខ្ញុំដែរសាក់សួរតែតែប្រឆាំងអានេះបញ្ច្រាស់មកវិញមកសោកមកវិញគ្រូធំគ្រូតូចគ្រូកំមគ្រូកលាស់ដែលចេះព្រះអភិធម៌ឬចេះជ្រៅជ្រះទៅស្ដីខ្ញុំសួរទៅវាច្រាស់មកវិញវាខុសអំពីអ្វីដែលខ្ញុំគិតធម្មតាមនុស្សទាំងអស់ហ្នឹងបរិបោទៅដោយសិល5
សាល5គឺជាអ្វីបាទបាណាតិបាអត្តនីកាមេហើយនឹងអត់ដែរមុសាហើយនឹងសុរាគឺអត្តន័យទាំងអស់នោះមានមិនខ្លះគឺថាมันបៀតបៀនมันសម្លាប់គឺប្រកបទៅដោយមេត្តាបាទអានោះរឿងបងប្អូនជាប្រច្រាស់មួយខ្ញុំត្រឡប់មកអីស៊ីខ្ញុំស៊ីសាច់ខ្ញុំស៊ីសាច់អានឹងខ្ញុំអត់និយាយទេហើយអឺមួយទៀតកុំលួចទ្រព្យគេកុំឲ្យមានចិត្តក្បត់ដីពុនហើយមួយទៀតកុំឲ្យនិយាយកុហកសេពសូរាហើយអ្នកតែមានតែគូលទាំង5ហ្នឹងគឺព្រមវិហារធោះកើតឡើងដោយឯងបាទมันចាំបាច់យើងចម្រើនគឺកើតឡើងដោយឯងបាទមានន័យថាទោះបីសល់10សល់300សល់1000ក៏ដោយតែភិក្ខុកាន់ឬមួយក៏សល់នេន10សិក្ខាបទ75អ្នកដតីទៀតកាន់សល់8សល់10បាទបើកាលណាយើងអត់មានសេចក្តីមេត្តាបន្ទុះមិនត្រឹមតែប៉ុណ្្នឹងបន្ទុះដល់ពាក្យសម្ដីមិនបាច់ទៅដល់ហិង្សាដល់កាយទេបាទមិនបាច់ដល់កាយទេណាត្រឹមតែពាក្យសម្ដីមានន័យថាយើងអត់មានសល់5ទេអត់បាទសល់5ជាចេតនាពិតមែនបាទមិនដាច់សល់ពិតមែនប៉ុន្តែនៅក្នុងធម៌អ្វីជាអកុសលកម្មកើតឡើងដោយការគិតហើយដោយវាចាក្តីបាទការគិតជាអកុសលកម្មនាំឲ្យកើតទោសមួយហើយយើងគិតយ៉ាងណាវាទៅយ៉ាងនោះបាទយើងគិតយ៉ាងណាគឺការយើងទៅយ៉ាងនោះយើងគិតថាអញចរោដើរកាត់ស្មៅឃើញយើងគិតថាកាត់ស្មៅឃើញការយើងទៅបាទយើងគិតយ៉ាងណាធ្វើយ៉ាងនោះយើងគិតយ៉ាងណាយើងមិនបានប្រើកាយក៏យើងប្រើសម្ដីដែរបាទប្រើសម្ដីអានេះអានោះហើយធ្វើខុសចេះចុះបាទជាសម្ដីអសុរោះគឺអ្នកណាធ្វើអ្នកហ្នឹងទទួលហើយបាទមិនកើតទៅដោយវាចាបាទហើយមិនកើតទៅដោយកាយវាអត់ដោយប្រកបទៅមេត្តាទេព្រះអង្គសម្ដែងច្បាស់លាស់បាទរឿងទាំងអស់នេះខ្ញុំគ្រាន់តែបកស្រាយដើម្បីផុសតាងអ្វីដែលខ្ញុំនិយាយពីអារម្មណ៍នៅក្នុងឆ្នាំ1982ទៅដល់ឆ្នាំ1984គឺថាទីបញ្ចប់នៅក្នុងដែលខ្ញុំភេទជាអ្នកបួសជានេនខ្ញុំឆ្លាញ់ភ្នោះណាបាទខ្ញុំនៅចាំថាដល់ពេលចេញភាសាខែរងាបាទទើបខ្ញុំលាចាកនៅដែលច្បងជប៉ុនកន្លែងដល់ជាទីឆ្លាញ់បាទកន្លែងទីឆ្លាញ់ណាគឺច្បងជប៉ុនពាក់នឹងខ្លួនខ្ញុំនៅស្រឡាញ់នៅយោសក់ឃើញដល់សប្ដថ្ងៃហ្នឹងបាទខ្ញុំមានឱកាសបកស្រាយខ្ញុំមានឱកាសដើម្បីនិយាយអំពីអារម្មណ៍របស់ក្មេងៗទាំងអស់នោះបាទអញ្ចឹងបានយើងត្រូវមាននៅមេត្តាទាំងអស់នេះយើងផ្ដល់នៅបំណងបាទទូមានមិនបានធម៌វិន័យគឺមានឬយើងធ្វើតាមហ្នឹងព្រះអង្គមានដែរវាយណានៅក្នុងនោះមានដែរដាក់ទរណកម្មមានណាបាទនៅពេលដែលព្រះអង្គកើតពោធិសត្វស្ដេចមួយអង្គដែលព្រះអង្គព្រៀងបដៅជាលោកគ្រូបាទឯមកអានឹងខ្ញុំផ្លេចគេតែងតែនិយាយមានគ្រូធំហើយប្រាប់ស្ដេចនឹងកុំឲ្យទៅយកស្ដេចយាយនឹងទទួលទានគាត់ទៅយកព្រះអង្គហ្នឹងព្រះអង្គជាប៉ុន្តែប្រទេសព្រះអង្គបានចម្រើននៅបារមីទាំង30មិនមែនយើងទេណាបាទអស់អសង្ខៃ4អសង្ខៃមួយសែនកាប់បាទមិនមែនយើងជាអ្នកដែលអ្នកមើលខ្ញុំផ្លេចជាពោធិសត្វណាដើម្បីធ្វើអំពើកាយវិការចិត្តដើម្បីត្រាស់ដឹងយើងមិនមែនទេបាទយើងមិនមែនទេព្រះអង្គពេលនោះគឺព្រះអង្គមានប្រតិស្មារបាទព្រះអង្គយល់ច្បាស់ប្រកបទៅដោយបញ្ញាបាទព្រះអង្គយល់ថាអានឹងត្រូវវាយហើយទើបបានជោគជ័យគឺដូចយើងបើកគម្របនៅអវ័យមួយនៅអបោងអីចឹងយើងបើកទៅឃើញថា6ចាក់6ទៅត្រូវព្រះអង្គដឹងច្បាស់
ព្រះអង្គមានប្រាជ្ញាយើងមិនអាចយល់បានទេព្រះអង្គមានប្រាជ្ញាថាហើយព្រះអង្គមានបតីស្មារព្រះអង្គមិនមានទោសៈទេបាទព្រះអង្គមិនមានការបដិខៈក្នុងណាព្រះអង្គគឺថាមានតដោយមហាករុណាទីគុណខ្លាំងហ្នឹងជួយសង្គ្រោះឲ្យអ្នកដតីហើយព្រះអង្គដឹងអនាគតទៀតពីមើលខ្ញុំនិយាយខ្លាំងហ្នឹងបន្តិចព្រះអង្គធ្វើអញ្ចឹងទៅទើបបានជោគជ័យគឺច្បាស់បាទ1បូកនឹង1គឺ2គឺច្បាស់ព្រះអង្គជាព្រះពោធិសត្វសាងបារមីច្រើនព្រះអង្គមានប្រាជ្ញាយល់ដឹងនៅអ្វីៗទាំងអស់បាទគ្រាន់តែមិនទាន់អស់គេលេះប៉ុន្តែព្រះអង្គយល់ព្រះអង្គដឹងប្រាជ្ញាតែយើងប្រៀបធៀបជាមួយព្រះអង្គដឹងអញ្ចឹងថាបដៅមនុស្សនឹងដល់យកបំពាត់នឹងទៅវាយវាត្រូវតែបានជោគជ័យអញ្ចឹងបាទបានដល់គោលដៅព្រះអង្គដឹងបាទព្រះអង្គដឹងប្រាជ្ញានេះស្រួចទេបាទប្រាជ្ញាទៅបីថាជាមិនមែនជាលោកកតរៈបញ្ញាក៏ដោយបាទវាជាលោកយៈបញ្ញាក៏បញ្ញារបស់ព្រះអង្គមុតស្រួចដឹងក្នុងអនាគតមិនព្រះអង្គដឹងទៀតវាយទៅនឹងបានជោគជ័យហើយបាទហើយព្រះអង្គដឹងថាក្នុងអនាគតស្ដេចនឹងចងគំនុំដល់ព្រះអង្គព្រះអង្គដឹងទេថានៅពេលដែលស្ដេចនឹងវ័យចំណាស់ទៅព្រះអង្គទៅជួបបាទទៅជួបគាត់ក៏ឃើញព្រះអង្គនៅស្នាមហេវាយគ្រូនឹងហើយស្ដេចនឹងចងគំនុំថានឹងយកព្រះអង្គនឹងគ្រូនឹងទៅសម្លាប់ចោលហើយព្រះអង្គដឹងបាទព្រះអង្គដឹងតើថាវ័យនឹងព្រះអង្គទៅលោះហើយនិយាយថាអីដែរអាមាតធំនិយាយថាព្រះអង្គដោយសារលោកគ្រូនឹងឯងទៅព្រះអង្គបានមានការសោយរាជ្យក្នុងការព្រានប្រដៅនៅចំណេះដឹងទាំងអស់អញ្ចឹងទៅស្ដេចនឹងក្រោតមែនទែនគឺថាឲ្យយកគ្រូទៅសម្លាប់ចោលប៉ុន្តែក្រោយមកគឺអាមាតបានដាស់តឿនការរំលឹកក៏បង្អោនគោរពទៅដល់ព្រះអង្គព្រោះព្រះអង្គមានប្រាជ្ញាបាទព្រះអង្គមានប្រាជ្ញាមិនថាក្នុងបច្ចុប្បន្នព្រះអង្គធ្វើយ៉ាងនេះដូចគ្រូទាយនៅក្នុងអនាគតវានឹងទៅคลายទៅជាចេះព្រះអង្គដឹងច្បាស់ចុះយើងមិនមែនព្រះអង្គមានពូទិសាទេបាទមិនអាចប្រើនៅអាញាទាំងអស់នេះទេព្រះអង្គបតីលោកស្មារលោកមិនមាននៅការខំក្រៅទេបាទក្នុងការធ្វើតែយើងមនុស្សជាថុជជនតែយើងវាយគេតែយើងធ្វើដោយកាយដោយវាចាដោយក្នុងការគិតអត់សូម្បីតែយើងគិតនឹងខឹងព្រួយព្រួយអញ្ចឹងខឹងព្រួយព្រួយប៉ុន្តែខ្ញុំព្យាយាមចម្រើនមិនឲ្យខឹងនិយាយជាកណ្ដាលបាទហើយនិយាយនៅក្នុងហេតុផលទាំងអស់ហ្នឹងដើម្បីចែកជូនទៅដល់បងប្អូនដូចជាប្រធានបទទី2ខ្ញុំនិយាយអំពីការដែលខ្ញុំចង់និយាយសារភាពឲ្យខ្ញុំពេលនោះអត់បាននិយាយជាឱកាសដែលខ្ញុំបាទមានសិទ្ធដើម្បីនិយាយរឿងរ៉ាវទាំងអស់នោះគឺខ្ញុំពេលនោះបិទមាត់គឺមិនហ៊ានទេគឺខ្លាចហើយអារម្មណ៍ពេលនោះបាទឃើញអ្នកធំធំធ្វើមិនអ្នកបងធ្វើមិនគឺមិនហ៊ានមាត់ទោះបីខុសដោយត្រូវក៏ដោយបាទគ្រាន់តែគោរពបាទគោរពដោយការអីដោយទៅនានទៅលាប់យើងអញ្ចឹងដោយការខ្លាចភ័យខ្លាចបាទភ័យខ្លាចហើយយើងតែងតែលើកមកថាយើងមិនគោរពបាទក្នុងគោរពនោះគ្រាន់តែជាការគោរពអោនលំទោនបាទនៅក្នុងនាមត្រឡប់ប៉ុន្តែយើងមិនដឹងថាបានអត្តន័យពីការគោរពនោះយ៉ាងណាទេបាទហើយគោរពវាជាការល្អបាទនៅក្នុងសហរដ្ឋអាមេរិកគេគោរពគ្នាទៅវិញមកក្នុងការសិទ្ធិនិយាយគោរពមិនមែនជារឿងអាក្រក់ទេក្នុងការគោរពបាទជារឿងល្អប៉ុន្តែក្នុងការគោរពយើងត្រូវមានមេត្តាស្មើគ្នាបាទហើយគេថាយើងគោរពអញ្ចឹងបើគាត់ដូចនៅនឹងទី3គេគោរពអញ្ចឹងទៅគេប៉ាទៅក្រមវារបៀបគោរពខុសគ្នាបាទ
ហើយនៅពេលដែលថាឥឡូវហ្នឹងដូចលោកសម្ដែងថាលោកថាបើបាត់ដៃបាត់ជើងទៅវាលំបាកយ៉ាក់យ៉ាប់ក្នុងការអង្គុយគឺអាចអង្គុយខាងលើបានឲ្យតែគោរពឃើញទេក្នុងការគោរពមិនចាំបាច់អោនដៃលូនអីចឹងទេគាត់ទៅដល់ថាមេមករកអីឥឡូវនេះខ្ញុំកណាចង់បាច់ប្របាកអីគុណឬក៏ចង់បាននេះបានអូចូលមកចឹងហ៎ផ្ដល់នៅភាពរីករាយការរាប់អានដល់ស្មោះស្មាមានអាក្រក់ក៏ចឹងមានល្អក៏ចឹងបាទហើយដូចម្ដាយឪពុកបាទកូនអាក្រក់ក៏ចឹងកូនល្អក៏ចឹងគឺយើងមានភាពស្និទ្ធស្នាលចឹងទៅគឺជាការគោរពគ្នាទៅវិញទៅមកមិនមែនយកឋានៈហ្នឹងដើម្បីជាគំរូអាក្រក់ឲ្យក្មេងដែលមិនដឹងអីគូក្បាលស្អាតចេះដូចខ្ញុំនៅចឹងខ្ញុំចង់និយាយចឹងឲ្យធ្វើតាមយើងចឹងហើយតាំងពីហ្នឹងមកណានៅតូចតូចខ្ញុំវាយប្អូនខ្ញុំតាំងពីនៅជំរំបាទតាំងនៅលោកហើយមកដល់ដល់ដែនជំរំខៅដានក៏នៅតាវ៉ៃបាទនៅហ្វីលីពីនវាធំហើយខ្ញុំនឹងនិយាយរឿងរ៉ាវទៅដល់នោះប៉ុន្តែខ្ញុំគ្រាន់តែធ្វើលើកយកមកជាប្រធានបទបាទហើយបងប្អូនគិតមើលពិចារណាមើលយ៉ាងណាដែរខ្សែវីដេអូនេះរៀងវែងបន្តិចព្រោះខ្ញុំចង់និយាយបាទអ្វីជាពីអតីតកាលអ្វីដែលខ្ញុំធ្វើខុសអ្វីដែលជាអ្នកធំធំអ្នកមានអំណាចទាំងអស់នោះដែលជាគំរូអាក្រក់មកដល់ខ្ញុំខ្ញុំមានអារម្មណ៍ចឹងថាគំរូអាក្រក់មកដល់ខ្ញុំពេលនោះបាទហើយខ្ញុំមានឱកាសល្អប៉ុន្តែវាជារឿងល្អខ្ញុំរត់ទៅជ្រោកកោនក្រុមពុទ្ធសាសនាដែលជាអវាទព្រះដ៏មានប្រភាកឧត្តមឧត្តមមិនជាអវាទខុសទេជាបុណ្យជាកុសលរបស់ខ្ញុំដោយសារខ្ញុំបានលឺនៅសំឡេងពធរហ្នឹងទើបខ្ញុំមានចំណេះដឹងរបស់ខ្ញុំអត់បានចូលទៅបួសទេគឺតាទេសរោមិនដឹងការរស់នៅនឹងយ៉ាងណាទេបាទអព្យាស្រ័យនឹងយ៉ាងណាទេបាទអញ្ចឹងសង្ខេបបែបយ៉ាងខ្លីដែលខ្ញុំនិយាយអំពីការសារភាពបាទខ្ញុំចង់និយាយខ្ញុំសារភាពចំពោះសាធារណជនបាទថាខ្ញុំពេលនោះខ្ញុំអត់ដឹងអីគឺខ្ញុំខុសដូចជាភិក្ខុសម្ដែងអបាទខ្ញុំសារភាពចំពោះបងប្អូនកំពុងតែទស្សនាគឺខ្ញុំបាទខុសពេលនឹងបាទហើយមួយទៀតនំនិយាយអំពីប្រធានបទអំពីឱកាសដែលខ្ញុំបានបាទនិយាយពីអារម្មណ៍នៅពេលនោះអ្នកធំដាក់សម្ពាធនៅលើអ្នកតូចបាទអញ្ចឹងហើយបាទយើងជាក្មេងយើងអត់ដឹងទេយើងធ្វើតាមព្រោះអាស្រ័យហេតុដូចនេះហើយបន្ទាប់ពីខ្ញុំសឹកមកចេញមកខ្ញុំតែងតែប្រើនៅវិធីនោះហើយខ្ញុំអត់មានអារម្មណ៍ថាស្អប់ដឹកគុណទេស្អប់បងដាទេហើយខ្ញុំពួកអីការគោរពច្បាប់ខ្មែរយើងការគោរពឃើញថាលោកគ្រូលោកផ្ដាល់នេះនោះឲ្យមិនដែលស្អប់ទេដូចអត់ស្អប់ហ្មងបើខឹងតិចតិចប៉ុន្តែបើថាឲ្យច្រលើសបើស្អប់ទៅចង្អុលមុខជាចុះគឺខ្ញុំអត់មានទេអារម្មណ៍ទាំងអស់នោះគាត់នៅមានអារម្មណ៍ជាប់ទៅពាក់ខ្ញុំស្រឡាញ់ដឹកគុណខ្ញុំស្រឡាញ់លបងដាហើយជាពិសេសខ្ញុំស្រឡាញ់ដឹកគុណស្រឡាញ់លបងដាចង់សម្ដែងនៅអារម្មណ៍ខ្ញុំមានសិទ្ធិនិយាយឥឡូវចង់សម្ដែងអារម្មណ៍ហ្នឹងថាដូចគុណកូនសិស្សខ្ញុំកណាស្រឡាញ់ដូចគុណណាឃើញស្អីស្រឡាញ់ដូចគុណគឺថាស្រឡាញ់ហើយដោយគោរពដូចលបងដាអញ្ចឹងថាអូខ្ញុំស្រឡាញ់លបងដាណាបាទដោយបងដាមានឧបការៈគុណច្រើនអាហ្នឹងចង់និយាយអញ្ចឹងថាលបងដាទៅស្រុកក្រៅទៅនេះទៅនោះដើម្បីរកជំនួយដើម្បីរកចំណេះដឹងកែប្រែនៅក្នុងស្ថានភាពដ៏ខ្លីហ្នឹងឲ្យយើងមានជីវិតរស់នៅកាន់ប្រសើរហ្នឹងខ្ញុំចង់និយាយអញ្ចឹងចង់និយាយថាខ្ញុំអរគុណប៉ុន្តែដឹកគុណ
គឺមានឧបការៈគុណច្រើនគឺខ្ញុំបកករណាជាកូនសិស្សមានពៅសូមស្លាយនៅអំណរគុណយើងគិតមើលតើសប្តាហ៍ថ្ងៃយើងមានឱកាសដោយសារការគោរពនឹងវាប្រកាសទាំងអស់វាអត់មានឱកាសសិទ្ធនឹងនិយាយនៅអវ័យដែលជាចំណុចមិនពេញចិត្តនៅអវ័យដែលជាចំណុចស្មោះត្រង់ជាកតញ្ញូដែលថាកាច់សេចក្តីស្រឡាញ់ណាបាទដូចយើងឡាញ់ស្រីយើងអត់បានសារភាពដូចវុធីយើងអត់បានសារភាពប្រាប់ដែលនៅសាលា13កក្កដា1980អត់បានដល់សប្តាហ៍ហ្នឥឡូវបានសម្ដែងចេញបាទឥឡូវឲ្យមានឱកាសសម្ដែងចេញថាខ្ញុំកណាអត់ចូលចិត្តឡើយនេះឡើយបើយើងដឹងក្មេងយើងមនុស្សចាស់ដឹងថាអានឹងវាខុសយើងទូលមានមិនប្រកបទៅដោយមេត្តាបាទហើយប្រកបទៅហើយធម៌វិន័យមានហើយដាក់ច្បាប់ដាក់ទណ្ឌកម្មស្ទះទៅនឹងគិអីអញ្ចឹងបានទេហើយនៅពេលដែលក្មេងនេះស្រឡាញ់ជាឱកាសអ្នកធំអ្នកធំគ្រាន់តែបង្អោនមកបន្តិចគឺបដៅងាយបាទងាយបំផុតគឺដូចសម័យពលពតអញ្ចឹងគេបំពាក់បំពន់គោលជំហរឲ្យគ្រប់អង្គការក្មេងៗដូចខ្ញុំក្មេងខ្ញុំដឹងបាទគឺថាយើងធ្វើតាមអង្គការទៅឲ្យច្រឡាប់នេះឡើងយើងអត់ដឹងថាអានឹងវាត្រូវបាទអញ្ចឹងបានថាអ្នកធំបង្អោនបន្តិចមកបាទអ្នកតូចគោរពហើយពួកវាកងការគោរពជាស្រេចទៅហើយបាទខ្ញុំចង់និយាយប្រាប់អញ្ចឹងណាបាទបើបង្អោនតិចមកគឺអាណែនាំទូលមានហើយខ្ញុំនិយាយទៅខ្ញុំឆ្លាញ់បងដាឆ្លាញ់ដឹកគុណទៅថាគោរពដល់លោកប៉ុន្តែឱកាសហ្នឹងវាអត់បាននិយាយទេតាំងពី82 83មក4មកឥឡូវខ្ញុំដែរបាននិយាយទៅខ្ញុំមានឱកាសមួយនេះប្រហែលឆ្នាំខ្ញុំអត់បានគិតទេគឺថាឥឡូវ84 24ហ្នឹងមើល94 2004 24វា30ឆ្នាំហ្នឹងមែនទេ94 2004ហើយ2024វា40ឆ្នាំអត់មានឱកាសនិយាយមែនទេបងប្អូនត្រូវខុសយ៉ាងណាក៏ជាស្រ័យអត់មានឱកាសដើម្បីនិយាយហើយខ្ញុំធានបទទី2នេះគឺខ្ញុំចង់និយាយអញ្ចឹងថានិយាយសារភាពនិយាយអំពីទឹកចិត្តស្មោះត្រង់ទឹកចិត្តដែលខ្ញុំមានអារម្មណ៍នៅពេលនោះដែលខ្ញុំចង់និយាយអញ្ចឹងថាគ្រប់ណាគ្រប់ណាឆ្លងណាឆ្លងណាហើយក៏អត់ឲ្យសម្ដែងជក់បិទទាំងអស់បាទអាក្រក់ក៏មិនឲ្យនិយាយអាល្អមឲ្យនិយាយគាត់ថាឲ្យនំតូនគ្រប់ចឹងទៅមានតកាគ្រប់បាច់មាត់បាច់កយទេកុំនិយាយកុំស្ដីគ្រប់លូនក្រាបហ្នឹងទៅបាទទៅចិត្តដៃគុណយើងត្រូវលូនដល់ជង្គង់ហើយក្រាបបាទអញ្ចឹងបាទហើយនៅចំនួនព្រះអង្គបាទជាង2600ឆ្នាំមុនយើងឃើញទុបីភិក្ខុឧបាសកឧបាសិកាដូចខ្ញុំនិយាយរឿងភិក្ខុដែលមានមានៈរឹងរូសនិយាយតទល់នឹងព្រះអង្គភិក្ខុណាដែលព្រះអង្គមានពុទ្ធដីកាអត់បានព្រះអង្គអត់មានពុទ្ធដីកាហើយបាសកឧបាសិកាយើងឃើញព្រាហ្មណ៍មកណោជាដល់ព្រះអង្គនឹងរាប់ពាន់រាប់រយគាថាឃើញព្រះអង្គផ្ដល់នូវឱកាសព្រះអង្គជាគ្រូយើងគួរណាតែជ្រកកោនក្រមអវាទនៃព្រះពុទ្ធនឹងពុទ្ធសាសនាដែលជាសាសនាព្រះអង្គជាអវាទដ៏ល្អព្រះអង្គបានសល់ទុកយើងគួរណារៀនតាមមែនគួរយើងត្រូវរៀនតាមព្រះអង្គហើយនឹងផ្ដល់នូវឱកាសទៅដល់ក្មេងៗអាចនិយាយអាចស្ដីហើយយើងឃើញរូបភាពនេះដឹងហើយនឹងប្រវត្តិរឿងរ៉ាវក្នុងត្រៃបិដកអញ្ចឹងព្រះអង្គផ្ដល់ឱកាសឲ្យក្រក់ដោយល្អក៏ដោយគឺព្រះអង្គទទួលយក
ចាំស្ដាប់ទាំងអស់ហើយព្រះអង្គជាអ្នកស្ដាប់បាទចុះយើងឥឡូវគ្រប់ល្អបាទប៉ុន្តែគ្រប់នឹងយើងឲ្យសិទ្ធនិយាយពីអារម្មណ៍ផងហើយយើងប្រកបទៅដោយមេត្តាបើថាអានេនឹងយល់ខុសយើងជួយទៅតាមខុសបាទនៅនេនឹងយល់ត្រូវយើងជួយផ្ដល់កម្លាំងចិត្តលើកទឹកចិត្តបាទហ្នឹងជាការល្អបំផុតបាទអញ្ចឹងខ្ញុំនិយាយមិនដឹងចោះយូរដែរហើយវីដេអូនេះវែងបាទវែងមែនទេហើយវាជាង1ម៉ោងហើយក៏រកកំហុសឆ្គងក៏សូមអធិស្ឋានហើយហ្នឹងក៏បញ្ជូនទៅបាទឪពុកម្ដាយបងបងទាំងអស់បាទហើយហ្នឹងបញ្ជូនទៅដល់ព្រះភិក្ខុសង្ឃទាំងអស់ហើយនឹងនាមទាំងអស់ដែលមានអំណាចបាទនៅលើអ្នកតូចបាទសូមឲ្យមេត្តាអាណិតទៅដល់ពួកគាត់ផងព្រៀនប្រដៅទៅដល់មេត្តាប៉ុណ្្នឹងឯងបាទហើយនឹងសារភាពទៅបីយើងធំដល់យើងសារភាពខុសយើងប្រាប់ទៅបីនេនតូចហ្នឹងនិយាយថាកូនខ្ញុំថ្ងៃមួយកូនខ្ញុំអាយុ9ឆ្នាំឯងមានកូនស្រីពៅហើយកិច្ចការលំបាកគេឲ្យខ្ញុំឈប់អត់មានអីផេឲ្យហើយដល់ពេលនេះគេខៅទៅវិញហើយខ្ញុំមិនដឹងថាទៅមិនទៅទេខ្ញុំសួរកូនខ្ញុំកូនណាកូនឥឡូវគេហៅដាក់ឌីធ្វើការទៅទៅឬមួយទៅបាទជាស្រ័យខ្ញុំខ្ញុំស្ដាប់តូចដោយធំណាខ្ញុំស្ដាប់បាទខ្ញុំជួបកូនខ្ញុំទូចមួយវាមិនដឹងអីក៏តាមយើងប្រាប់ណាអញជាឪហ្នឹងអញមិនខ្ជិលដាក់ខ្លួនទេហ្នឹងអញជាឪអញប្រើអំណាចអញធ្វើអីក៏ត្រូវដែរហ្នឹងអញហ៎បាទប៉ុន្តែពេលនោះខ្ញុំចាណាខ្ញុំរៀនពីពុទ្ធមកខ្ញុំស្ដាប់ដាក់ឌីបើដាក់ឌីអីអត់ចង់ធ្វើបាច់តែធ្វើចង់ធ្វើធ្វើទៅរឿងនឹងប៉ុណ្ណឹងហើយក្មេងចេះនិយាយថាយីមិននេះនិយាយត្រូវឥឡូវក្នុងចិត្តខ្ញុំ 100% កន្លែងនឹងលម្បាក់ជាក្តៅរបស់សពគ្រប់ទាំងអស់គឺខ្ញុំអត់ចង់ទៅធ្វើទេហ្នឹងគឺកូននិយាយទាំងខ្លួនចាស់បាទខ្ញុំអត់ទៅធ្វើឃើញទេយើងស្ដាប់មិនមែនយើងមានឋានៈយើងមានមយាលៈពុតអាក្រក់នៅខាងក្នុងដោយផ្លែលវីយើងមិនព្រមស្ដាប់កូនតូចកូនតាចសូមបាទចៅកៃសឺក៏និយាយត្រូវទេម៉េចបាទហើយកាលណាឲ្យចេកវាញ៉ាំមើលតើវាចង់បានចេកបំណងរបស់វាចង់បានចេកខ្ញុំក៏បកចេកទាំងអស់ឲ្យវាទៅឡើយដល់មើលបកចេកវាកាន់ទៅល្អចុះល្អវាថា I don't want it អង្គាននេះវានិយាយបាន3 4ម៉ាត់ទេចាំកាជើហ្នឹងហើយខ្ញុំគោរពទៅដល់ចៅរបស់ខ្ញុំខ្ញុំយល់ថាអូបំណងរបស់ចៅខ្ញុំមិនមែនប្រាក់អញជាតាណាហើយទៅស៊ីហើយទៅស៊ីណាបខំវាវាយវាដល់មិជ្រៈយើងយល់បើយើងស្ដាប់វាតាស្ដាប់គោរពទៅដល់សិទ្ធក្មេងមិនដឹងអីនេះខ្ញុំអត់មានឲ្យណាខ្ញុំទុកចោលនៅលើតុកបាទអញ្ចឹងអាហ្នឹងប៉ុណ្្នឹងឯងនិយាយទៅកាន់តែវែងហើយនេះជាមួយម៉ោងហើយបាទសូមអធិស្ឋានទៅដល់លោកម្ចាស់គ្រប់ព្រះអង្គហើយនឹងព្រមទាំងលោកឪពុកអ្នកម្ដាយអ៊ំពូមីងការនិយាយខុសត្រូវយ៉ាងណាបាទនេះគ្រាន់តែជាអារម្មណ៍ពិតការពិតពីអតីតកាលដែលខ្ញុំនិយាយបកស្រាយដើម្បីសម្ដែងនៅបាទភាពស្មោះត្រង់នឹងការសោកស្ដាយចំពោះអ្វីដែលខុសហើយនឹងដើម្បីបញ្ជាក់នៅអារម្មណ៍របស់ខ្ញុំតើខ្ញុំមិនមានសិទ្ធិនិយាយអីទេពេលហ្នឹងបាទឥឡូវហ្នឹងមានសិទ្ធិនិយាយគឺខ្ញុំនិយាយចេញក្រែងរស់ស្លាប់ទៅអបំណងទាំងអស់ហ្នឹងវាទៅមួយខ្ញុំដែរហ្នឹងនឹងស្លាប់កាលអត់ទៀងបាទអញ្ចឹងខ្ញុំបាទក៏សូមអធិស្ឋានរាល់កំហុសឆ្គងហើយបងប្អូនមានមតិយោបល់យ៉ាងណាបាទក៏សូមដាក់ comment នៅខាងក្រៅបាទអញ្ចឹងខ្ញុំបាទ
មានប្រមាណប៉ុណ្ណេះក៏សូមគោរពលាបាទនឹងជួបបងប្អូនទៀតនៅក្នុងការចេញចាកសិក្ខាបទដែលជាទីស្រឡាញ់របស់ខ្ញុំខ្ញុំស្រឡាញ់ភ្នោះបាទតើរឿងហេតុបច្ច័យនោះហេតុដូចម្ដេចបាទដែលខ្ញុំសឹកនោះចង់តាមដានទស្សនានៅវីដេអូទី20បាទទី29បាទអរគុណច្រើនជម្រាបលាបាទប៉ុណ្ណេះបាទ